Aron sasdai chimep su alona ning kanya mimin jeta ne stap kam vithi kapat mate khmang chiti krop nis cheniti kapat mate khmang som chun rueng pravattasah ngai ni an ban to tiet nou saphau rueng samdach taing doy Niccolo Machiavelli ma Niccolo Machiavelli វគ្គទី 3 មានបង្ហាញជាច្រើនហើយបើបងប្អូនអ្នកអាននឹងគួរតែពិនិត្យមើលអានឹងថែមទៅទៀតអំពីសម្ដីដែលថាបណ្ដាលឲ្យព្រះវិហារមានអំណាចកាន់តែធំមកទល់ពេលនេះគឺសតវត្សទី 16មកទល់ពេលនេះនឹងឯងព្រះវិហារបានពុករលួយ តិចតិចអស់ទៅហើយបានជាមានបដិវត្តសាសនានៅឆ្នាំ 1517 ដោយព្រះអង្គ Martin Luther Del Omni និយាយអំពីបដិវត្តសាសនានោះណាអូខេហើយបងប្អូនមើលអានឹងទៅនឹងរត់ទៅយល់ទៅទៀតនៅអ្វីដែលអំតែងតែនិយាយថាកុំឲ្យរត់គ្រប់គ្រងសាសនាកុំឲ្យសាសនាធំជាងរត់ កុំឲ្យយកសាសនាមកគ្រប់គ្រងរដ្ឋហើយកុំឲ្យរដ្ឋគ្រប់គ្រងសាសនាទាំងពីរនឹងឯងបើបងប្អូនមិនយល់ទេមើលណែរបៀបគ្រប់គ្រងរដ្ឋរបស់ស្រុកអាមេរិកហ្នឹងគឺដោយសារតែគេមានបទពិសោធន៍អានឹងប្រមាណសតវត្សនឹងដែលសាសនារដ្ឋយកសាសនាឬក៏រដ្ឋឲ្យនឹងសាសនានឹងគៀដៃគ្នាហូបចុកបុកទំពាទៅវាអន្តរធានដល់សង្គម ណាអានឹងគឺសត្វតែជាអំពើពុករលួយក៏ប៉ុន្តែស្រុកពីដើមគេក៏ប្រើសាសនានឹងដើម្បីគ្រប់គ្រងដែរដោយអមបាននិយាយពីសាសនាព្រាហ្មណ៍ណែបង្កើតណែវណ្ណៈនឹងឯងគឺដើម្បីគ្រប់គ្រងដែលបង្កបន្សល់ទុកនៅមហន្តរាយនៅក្នុងសង្គមដ៏លំបាកវេទនារបស់ប្រទេសឥណ្ឌាមកទល់សព្វថ្ងៃនេះអូខេ យ៉ាងណាក្ដីអំលើកទឹកចិត្តបងប្អូនត្រូវខំប្រឹងអានសៀវភៅនឹងស្ដាប់មិនសូវកើតទេប៉ុន្តែអំត្រូវតែខំប្រឹងធ្វើឲ្យចប់ពីព្រោះដោយសម្ដែងការអរគុណដល់ការខំប្រឹងប្រែងបករបស់លោកគ្រូណែគូកឹមទួយបាទអរគុណច្រើនតទៅទៀតវគ្គចាប់ដើមវគ្គទី 4 ហេតុអ្វីបានជារាជាណាចក្រដារីយ៉ូស ដែលសម្ដេចអាឡិចសាន់ដឺ ដណ្ដើមបានកាន់កាប់មិនបះបោប្រឆាំងនឹងអ្នកបន្តអំណាច ដោយយោងទៅលើការលម្អក្នុងការត្រួតត្រារដ្ឋដែលគេបានដណ្ដើមយកថ្មីថ្មីខ្លះអ្នកខ្លះឆ្ងល់ថាហេតុអ្វីបានជាអាឡិចសាន់ដឺ កំពូលបរោះបានទៅជាម្ចាស់ផែនដីនៅទ្វីបអាស៊ីក្នុងអំឡុងតែប្រមាណឆ្នាំប៉ុណ្ណោះហើយថែមទាំងមិនបានទាំងត្រួតត្រាទ្វីបអាស៊ីផងពេលដែលទ្រង់សុគតទៅម្ល៉េះហើយគេប៉ាន់ស្មានថាដល់ទ្រង់សុគតទៅមុខតែរដ្ឋទាំងឡាយងើបឡើងបះបោមិនខានផ្ទុយទៅវិញអ្នកដែលបន្តអំណាចពីអាឡិចសាន់ដឺ កំពូលបរោះបានកាន់កាប់រដ្ឋទាំងនោះបន្តទៅទៀតហើយគ្មានការលំបាកអ្វីឲ្យហួសពីការលំបាកដែលកើតឡើងតែពីចំណោមគ្នាឯងដែលមានចិត្តលោភលន់នោះទេខ្ញុំប្រកាសរណាសូមឆ្លើយថាការគ្រប់គ្រងរាជាណាចក្រដែលបានស្គាល់ក្នុងប្រវត្តិសាស្ត្រមាន 2 យ៉ាងឬមួយក៏មានសម្ដេចមួយអង្គ ព្រមទាំងបរិវារហើយទ្រង់បន្តឡើងឲ្យធ្វើកងសេយជាអ្នកជួយអភិបាលរាជាណាចក្រឬមួយក៏មានសម្ដេចមួយអង្គព្រមជាមួយទ្រង់ផ្សេងៗដែលបានឡើងកាន់កាប់រដ្ឋអំណាចមិនមែនដោយសារការបន្តឡើងដោយសម្ដេចអ្នកដឹកនាំនោះទេតែដោយសារខ្សែលោហិតពីព្រេងនេះ ត្រង់ផ្សេងៗនោះមានរដ្ឋនិងបណ្ដារាស្ត្រដោយខ្លួនឯងដែលស្គាល់ថា
គេជាម្ចាស់លើខ្លួនហើយប្រគល់ភក្តីភាពទាំងស្រុងទៅឲ្យគេជាស្ថាពរក្នុងរាជណាចក្រណាដែលមានសម្ដេចហើយនិងបរិវារសម្ដេចកាន់កាប់សម្ដេចមានអំណាចច្រើនជាងព្រោះក្នុងនគរទាំងមូលគ្មាននរណាគេមើលមកឲ្យឃើញថាមានបុណ្យខ្ពស់ជាងសម្ដេចនោះទេហើយបើថាពួកកងសីទាំងនោះមានការគោរពស្ដាប់បង្គាប់ពីបណ្ដាជនក៏នាមើលមុខមន្ត្រីទាំងនោះជានាមើលមុខមន្ត្រីរបស់សម្ដេចតែហើយគ្មានអ្នកណាមានក្តីស្នេហាបដូរស្លាប់បដូររស់ពិសេសចំពោះពួកមន្ត្រីអស់នោះទេឧទាហរណ៍នៃរាជណាចក្រដែលមានរដ្ឋាភិបាលពីរយ៉ាងក្នុងសតវត្សយើងនេះគឺប្រទេសទួគីនិងប្រទេសបារាំងប្រទេសរាជានិយមរបស់ប្រទេសទួគីគឺអភិបាលដោយសម្ដេចមួយអង្គអ្នកដតីទៀតជាបរិវាររបស់ទ្រង់ទាំងអស់គេចែករាជាណាចក្រជាសង្កាត់សង្កាត់ហើយសម្ដេចបញ្ជាឲ្យអ្នករដ្ឋបាលគ្រប់ផ្នែកទៅលើការទៅមើលការខុសត្រូវតាមសង្កាត់នីមួយនីមួយសម្ដេចមានលទ្ធភាពអាចផ្លាស់ប្ដូរដកហូតអ្នករដ្ឋការបានតាមទំនឹងចិត្តចំណែកឯស្ដេចប្រទេសបារាំងវិញគឺមានស្ដេចក្រាញ់មួយចំនួនធំនៅជុំវិញហើយស្ដេចក្រាញ់ទាំងនោះមានបណ្ដារាជគេដែលគេគោរពនិងស្រឡាញ់គេពេញទីស្ដេចក្រាញ់ទាំងនោះមានអំណាចនិងភារៈនៃសម្ដេចពុំអាចដកហូតយកបានទេដោយគ្មានមិនអាចដកហូតយកបានដោយគ្មានគ្រោះថ្នាក់ដល់សម្ដេចនោះទេបើអ្នកណាមានគំនិតចង់វាយករាជណាចក្រណាមួយក្នុងពីនេះគេនឹងដឹងថារាជណាចក្រពួកទួគីពិបាកយកណាស់តែបើវាយកបានរាជណាចក្រទួគីស្រួលកាន់កាប់ណាស់ផ្ទុយទៅវិញគេងាយស្រួលវាយករាជណាចក្របារាំងណាស់តែដល់វាយបានហើយគេពិបាកកាន់កាប់ត្រួតត្រាក្រៃលែងហេតុដែលនាំឲ្យពិបាកក្នុងការវាយករាជណាចក្រទួគីនោះគឺថាគ្មានអ្នកដឹកនាំណាក្នុងរាជណាចក្រអញ្ជើញអ្នកឈ្លានពានចូលស្រុកហើយអ្នកឈ្លានពានពុំអាចចង្ឃឹមថាមានការងើបឡើងបះបោពីសំណាក់អ្នកនៅជុំវិញសម្ដេចខ្លួនឯងព្រោះមកពីហេតុដែលបានអធិប្បាយខាងលើស្រាប់ព្រោះថាដោយមកពីគ្នាជាទាសាទាសីដែលត្រូវការពឹងពាក់សម្ដេចបានជាមិនងាយសោកប៉ាន់ពួកគេនោះទេហើយបើសិនជាសោកប៉ាន់ពួកគេបានក៏មិនមានឥទ្ធិពលអ្វីធំដុំដែរព្រោះពួកគេគ្មានអ្នកណាមួយអាចដឹកនាំគ្នាឯទៀតដោយបានពន្យល់រួចហេតុនេះរួចមកហើយនោះទេដូច្នេះអ្នកណាដែលបំរុងវាឆ្លៀនពៀនប្រទេសទួគីត្រូវតែរៀបចំវាកម្លាំងមួយត្រូវតែរៀបចំវាកម្លាំងមួយដែលមានសាមគ្គីគ្នាហើយត្រូវពឹងលើកម្លាំងខ្លួនឯងច្រើនជាងសង្ឃឹមថាសត្រូវខ្លួននឹងបែកបាក់ចាត់ចាយប៉ុន្តែបើគេវាយកបានប្រទេសទួគីនោះហើយពួកទួគីចាញ់សង្គ្រាមលើសមរភូមិយ៉ាងដំណំរហូតដល់ថាលែងអាចក៏តបបានទៀតនោះគេគ្មានអ្វីនឹងខ្លាចទៀតទេលើកលែងតែពួកពូចពងរបស់សម្ដេចជាអ្នកដឹកនាំនោះបើសិនជាពូចពងសម្ដេចនេះរលត់ឈឹងទៅគេគ្មានអ្នកណាទៀតដែលគេត្រូវខ្លាចទេព្រោះអ្នកផងទាំងពួងគ្មានបានប្រគល់ភក្តីភាពទៅអ្នកណាជាមេជាកោយក្រៅពីសម្ដេចឡើយហើយពេលមុនបានឈ្នះអ្នកឆ្លៀនពៀនមិនបានពឹងពាក់ពួកទាំងនោះទេម្ល៉េះហើយគេមិនមានអ្វីត្រូវខ្លាចពួកនោះនៅក្រោយពេលឡើយទុយទៅវិញក្នុងករណីដូចជាប្រទេសបារាំងអ្នកអាចវាចូលយកបានស្រួលណាស់ឲ្យតែមានស្ដេចត្រាញ់ខ្លះចូលដៃបានហើយនេះមិនពិបាកទេព្រោះត
แตงแต่มีเนี่ยมันสบายจัดหนึ่งเนี่ยได้จ้องอ่อยมีเพียพลับโดทำไมโดยฮัดนี่ให้บ้านเจียปุ่นี่เจียระนกนงบันดาลอ่อยขมังบ้านโจกใจปนแต่ต่อหมกเตี้ยบกิจ้องกันกับตกประเทศระเบียบนี่ระหดเกหนึ่งมีการระบะกรุบกรองอย่างแดดบันดาลหมกปีเนี่ยแดดบานจุยกี่พองให้เมื่อปีเนี่ยได้เท่าเกจิจวนพองขนมกะระในนี่กาลมบะกาบำบัดปุยปงสำหรับเนี่ยดักน้อมมันกรบกรอนเตพระหนึ่งมิ้นสไลครั้งดอกเตี้ยบะเบาลางเทือปะเดวัดไม่ให้ดอยเกปมอายเทืออ้อยปุ่ยแตงนุสบายจัดแตงออกเนียบ้านให้เกก็ปมอายสำหรับปุ่ยอ้อนุอ้อគេនឹងបាត់ប្រទេសនោះទៅវិញនៅពេលណាមួយមិនខានឥឡូវបើត្រង់ពិនិត្យមើលសភាពការរដ្ឋាភិបាលរបស់ Darius ត្រង់នឹងឃើញថាគឺប្រទេសទួគីអញ្ចឹងហើយដូច្នេះសម្ដេច Alexander ត្រូវវាយកត្រូវវាកំចាត់រដ្ឋាភិបាលឲ្យអស់តែម្ដងហើយត្រូវទៅកាន់កាប់ប្រទេសនោះក្រោយពីដារីយ៉ូសសោយទីវង្គត់ទៅរាជាណាចក្ររបស់ដារីយ៉ូសនឹងធ្លាក់ក្នុងកណ្ដាប់ដៃរបស់អាឡិចសានដឺយ៉ាងខ្ជាប់ខ្ជួនតែម្ដងដូចហេតុដែលបានអធិប្បាយខាងលើស្រាប់កូនចៅរបស់អាឡិចសានដឺបើចេះនៅសាមគ្គីគ្នានឹងបានសុខដោយសន្តិភាពមិនខ្លាចមានការបះបោអ្វីទេលើកលែងតែការបះបោបណ្ដាលតែពីគ្នាឯងទៅវិញប៉ុន្តែគេពុំអាចយកបានស្រួលនៅប្រទេសណាមួយដែលមានការរៀបចំដោយប្រទេសបារាំងនោះទេយ៉ាងដូច្នេះហើយបានជាមានការបះបោយ៉ាងញឹកញាប់នៅប្រទេសអេស្ប៉ាញប្រទេសបារាំងនិងប្រទេសក្រិកប្រឆាំងនឹងពួករ៉ូម៉ង់ដោយសារតែប្រទេសទាំងនោះមានស្រុកជាច្រើនដែលអភិបាលដោយស្ដេចក្រាញ់នីមួយនីមួយលើកកណាស្ដេចក្រាញ់របស់ស្រុកទាំងនោះបន្តគេមរតកដូច្នេះពួករ៉ូម៉ង់នឹងនៅតែមិនច្បាស់ថានឹងកាន់កាប់ប្រទេសនោះបានឡើយប៉ុន្តែបើកាលណាស្រុកទាំងនោះភ្លេចគេមរតកខ្លួនហើយដោយសារតែចក្រភពរ៉ូម៉ង់មានកម្លាំងខ្លាំងពូកែអាចស្ថិតនៅយូរអង្វែងពួករ៉ូម៉ង់នឹងទៅជាម្ចាស់យ៉ាងដាច់ថ្លៃគ្មានអ្នកណាហ៊ានប្រឆាំងជាស្ថាពរកាលណាពួករ៉ូម៉ង់បែកបាក់គ្នារ៉ូម៉ង់ម្នាក់ម្នាក់អាចនឹងពឹងលើប្រទេសនីមួយនីមួយដែលគេបានត្រួតត្រាមកហើយនោះកាលណាពូជពងស្ដេចចាស់បាត់ស្រមោលទៅមានតែពួករ៉ូម៉ង់ទេដែលអ្នកស្រុកទុកជាអ្នកត្រួតត្រាដូច្នេះកាលណាពិនិត្យនៅសភាពការទាំងអស់នេះហើយគ្មានអ្នកណាមួយត្រូវសង្ស័យទៀតទេថាសម្ដេចបានសម្ដេចមានគ្មានអ្នកណាមួយត្រូវសង្ស័យទៀតទេថាម្ដេចបានជាអាឡិចសានដឺអាចត្រួតត្រាអាស៊ីហើយចំណែកអ្នកដទៃទៀតមានការលំបាកត្រួតត្រាទីតំបន់ចំណោះរបស់ខ្លួនម្ល៉េះដូចជាប៉ារុសជាដើមនិងអ្នកផ្សេងផ្សេងច្រើនទៀតនេះមិនមែនមកពីសមត្ថភាពច្រើនឬតិចរបស់អ្នកដែលត្រួតត្រានោះទេប៉ុន្តែមកពីសភាពខុសគ្នានៃសភាពការទី5វគ្គទី5របៀបអភិបាលទីក្រុងឬដែនដីចំណោះដែលមុនពេលចូលកាលកាប់មានច្បាប់ទម្លាប់របស់គេស្រាប់ហើយកាលណាបណ្ដាជននៃស្រុកចំណោះធ្លាប់តែរស់នៅក្នុងលទ្ធិសេរីមានច្បាប់ផ្ទាល់ខ្លួនរបស់គេមានវិធី3យ៉ាងដែលសម្ដេចអាចកាន់កាប់គេបានវិធីទី1គឺរឹបអូសយកទ្រព្យសម្បត្តិពីបណ្ដាជនឲ្យអស់វិធីទី2គឺទៅនៅទីនោះដោយផ្ទាល់តែម្ដងវិធីទី3គឺទុកឲ្យបណ្ដាជនរស់នៅក្រោមច្បាប់ទម្លាប់របស់គេដដែលយករង្វាន់ផ្សេងៗទៅឲ្យអ្នកទាំងនោះ
ហើយលើកតាំងរដ្ឋាភិបាលដែលមានតែមនុស្សមួយក្រុមតូចដែលត្រូវរងជាមួយសម្ដេចមកពីរដ្ឋាភិបាលនេះដែលសម្ដេចជួយតែងតាំងឡើងយល់ថាជារាជអាណាចក្រពុំអាចរស់បានយូរប៉ុន្មានទេបើគ្មានមិត្តភាពនិងកិច្ចការពារពីសម្ដេចហើយគេនឹងធ្វើយ៉ាងណាដើម្បីរក្សាមិត្តភាពនិងកិច្ចការពារនេះម្យ៉ាងទៀតសម្ដេចអាចកាន់កាប់ទីប្រជុំជនដែលធ្លាប់មានសេរីភាពហើយបើសម្ដេចមានបំណងរក្សាទុកទីប្រជុំជនទាំងនោះសម្ដេចអាចធ្វើបានស្រួលណាស់បើសម្ដេចកាន់កាប់តាមបែបម្យ៉ាងដែលប្រសើរជាងរបៀបណានាទាំងអស់គឺតាមរយៈបណ្ដាជនមានឧទាហរណ៍អំពីពួកស្ប៉ាតង់និងពួករ៉ូម៉ង់ពួកស្ប៉ាតង់អាថេនកាន់កាប់និងឆាបស៍ដោយបង្កើតក្នុងចំណោមអ្នកចំណោះឲ្យមានរដ្ឋាភិបាលមួយដែលមានតែមនុស្សមួយចំនួនតូចទុកជាយ៉ាងនេះក៏ដោយពួកស្ប៉ែងពួកស្ប៉ាតង់រួចមកនៅតែបាត់ទីប្រជុំជនទាំងនោះទៅវិញចំណែកឯពួករ៉ូម៉ង់វិញដើម្បីរក្សាទុកទីប្រជុំជនកាពូអាកាថៃនិងនូម៉ាន់ឈៀគេរៀបបាត់ទីទាំងនោះប៉ុន្តែគេពុំបានបាត់បង់ទីប្រជុំជនចំណោះទាំងប៉ុន្មាននោះទេពួករ៉ូម៉ង់ចង់កាន់កាប់ប្រទេសក្រិកតាមរបៀបសឹងតែដោយពួកស្ប៉ាតង់ដែរដោយជាទុកឲ្យបណ្ដាជនរស់នៅក្រោមច្បាប់របស់ខ្លួនតែពួករ៉ូម៉ង់មិនបានជោគជ័យទេម្ល៉េះហើយពួករ៉ូម៉ង់កំទេចស្រុកនោះដើម្បីរក្សាទុកស្រុកនោះឲ្យបានព្រោះថាការពិតទៅគឺគ្មានវិធីណាដែលអាចរក្សាទុកស្រុកនោះបានក្រៅពីកំទេចស្រុកនោះចោលទេហើយអ្នកណាឡើងជាអ្នកកាន់កាប់អំណាចក្នុងទីប្រជុំជនសេរីដោយមិនកំទេចទីប្រជុំជននោះចោលទេអ្នកនោះនឹងត្រូវទីប្រជុំជនសេរីនោះកំទេចវិញព្រោះថាបណ្ដាជនទីនោះតែងតែរកលេះបះបោបានក្នុងនាមសេរីភាពនិងទំលៀមទម្លាប់ពីបុរាណដែលពេលវេលានិងប្រយោជន៍ដែលទទួលពីអ្នកកាន់កាប់មុនមិនអាចឲ្យភ្លេចបានហើយទុកជាគេធ្វើយ៉ាងណា ក៏ដោយឬផ្ដល់ប្រយោជន៍យ៉ាងណាក៏ដោយឲ្យតែបណ្ដាជនមិនត្រូវគេបង្ខំឲ្យបែកបាក់គ្នាឬចាត់ខ្ចាយគ្នាអស់បណ្ដាជនមិនភ្លេចឈ្មោះនិងមិនភ្លេចទំនៀមទម្លាប់ទេប៉ុន្តែបើមានកើតសភាពការអាសន្នម្ដងម្ដងគឺគេនឹកឃើញនៅឈ្មោះនិងទំនៀមទម្លាប់ឡើងវិញហើយដូចជាបណ្ដាជនពីសាមកពីពួកផ្លរ៉ង់ទីនកាន់កាប់ហើយទុកទាសករជាច្រើនឆ្នាំអីចឹងប៉ុន្តែបើទីប្រជុំជនឬខេត្តនានាមានទម្លាប់រស់នៅក្រោមអំណាចរបស់ស្ដេចមួយអង្គហើយពូជពង្សសម្ដេចនោះត្រូវរលត់បណ្ដាជនដែលធ្លាប់តែធ្វើតាមបញ្ជារបស់សម្ដេចតែមួយអង្គនោះផងហើយស្រាប់តែអត់មានសម្ដេចនោះទៅវិញមិនអាចរួមគ្នាមកជ្រើសរើសគ្នាឯងម្នាក់ធ្វើជាសម្ដេចនោះបានទេហើយគេមិនចេះរស់នៅក្នុងសេរីភាពបានផងម្ល៉េះហើយបណ្ដាជនទាំងនោះមិនរហ័សរហួនខាងចាប់យកអាវុធបះបោឡើយសម្ដេចអង្គណាម្នាក់អាចដឹកនាំបណ្ដាជននេះយ៉ាងស្រួលណាស់ហើយទៅជាអ្នកដឹកនាំគេយ៉ាងមាំមួនប៉ុន្តែនៅក្នុងសាធារណរដ្ឋជីវិតមានកម្រិតខ្ពស់ជាងការស្អប់គ្នាធំធេងជាងនិងមានបំណងសងសឹកច្រើនជាងបណ្ដាជននេះពុំចង់និងពុំអាចបំភ្លេចចោលនៅអនុសាវរីយ៍នៃសេរីភាពចាស់របស់គេទេម្ល៉េះហើយមានផ្លូវតែមួយគត់គឺកំទេចស្រុកនោះឬក៏ទៅគង់នៅស្រុកនោះតែម្ដងវគ្គទី6
អំពីដែនដីចំណុះថ្មីដែលគេដណ្ដើមបានមកដោយកម្លាំងអាវុធនិងសមត្ថភាពខ្លួនឯងសូមកុំអោយនរណាឆ្ងល់ឡើយបើនិយាយពីដែនដីចំណុះថ្មីក្រោមការអភិបាលរបស់សម្ដេចក្ដីឬរដ្ឋក្ដីខ្ញុំប្រកាសណាមានសភាពការយ៉ាងច្បាស់យកមកលាតត្រដាងបណ្ដាមនុស្សសឹងតែទាំងអស់តែងតែដើរតាមមាគាដែលអ្នកដើរមុនខ្លួនបានត្រួសត្រាយគឺយកតម្រាប់តាមគ្នាដែលបានធ្វើពីមុនមកដោយមកពីមិនអាចយកតម្រាប់តាមបានទាំងអស់សុទ្ធសាធឬធ្វើតាមដល់កម្រិតកំពូលដោយអ្នកមុនបានអ្នកដែលមានភាពប្រុងប្រយ័ត្នខ្លួនមានភាពប្រុងប្រយ័ត្នត្រូវខំបើដើរតាមមាគាមហាបរោះនឹងធ្វើតាមអ្នកដែលមានលក្ខណៈកំពូលក្នុងគោលគំនិតថាបើមិនបានដល់គោលកម្រិតដ៏អស្ចារ្យដូចមហាបរោះទាំងនោះទេយ៉ាងណាក៏បានទទួលចំហាយខ្លះដែរយ៉ាងណាមិញដូចអ្នកបាញ់ព្រួញដែលមានភាពប្រុងប្រយ័ត្នអីចឹងកាលបើដឹងថាកន្លែងដែលគេចង់ឲ្យព្រួញគេចទៅទម្លុះគេចគេចង់ឲ្យព្រួញគេទៅទម្លុះនៅឆ្ងាយពេកហើយដឹងថាធ្នូគេអាចបាញ់ព្រួញទៅដល់ណាបានគេតម្រង់ទៅរកចំណុចដែលនៅខ្ពស់ជាងចំណុចដៅនោះនេះមិនមែនគេចង់ឲ្យព្រួញគេទៅទម្លុះចំណុចខ្ពស់ជាងចំណុចដៅនោះទេគឺគេតម្រង់ឲ្យខ្ពស់ដើម្បីឲ្យព្រួញគេត្រូវចំចំណុចដៅរបស់គេល្មមម្ល៉ោះហើយខ្ញុំប្រកាសណានិយាយថាដែនដីចំណុះថ្មីទាំងនេះដែលមានសម្ដេចម្នាក់ថ្មីត្រង់នឹងមានកម្រិតស្រួលត្រួតត្រាឬមិនស្រួលទៅតាមកម្រិតសមត្ថភាពរបស់ត្រង់ដែលបានវាយដណ្ដើមដែនដីទាំងនោះហើយដោយហេតុថាបុគ្គលធម្មតាម្នាក់ឡើងធ្វើជាសម្ដេចតាមរយៈសមត្ថភាពដ៏ខ្ពង់ខ្ពស់ឬតាមរយៈធនធានស្ដុកដំគេឃើញថាគុណភាពទាំងនោះមួយណាក៏អាចជំរុញការលំបាកបានច្រើនដែរទុកជាយ៉ាងណាទុកជាយ៉ាងនេះក៏ដោយអ្នកដែលមិនសូវមានធនធានឃើញថាបានត្រួតត្រាដែនដីចំណុះបានខ្ជាប់ជួនប្រសើរជាងគេការត្រួតត្រាមានភាពស្រួលក៏ដោយសារតែសម្ដេចទៅគង់នៅក្នុងស្រុកចំណុះនេះហើយគ្មានអ្នកណាផ្សេងជាអ្នកដឹកនាំក្រៅពីសម្ដេចនោះទេចំណោមមនុស្សដែលបានទៅជាសម្ដេចតាមរយៈសមត្ថភាពរបស់ខ្លួនមិនមែនតាមធនធានឬដែលខ្ញុំប្រកាសណាយល់ថាជាវីរៈបរោះមាន Moses Sarus Romulus Chesus ជាដើមបាទអានអូខេហើយពិតមែនតែគេមិនគួរបញ្ចូលរមូសក្នុងចំណោមនោះព្រោះគ្រាន់តែបានធ្វើតាមបញ្ជារបស់ព្រះជាម្ចាស់ប៉ុណ្ណោះតែគេគួរសរសើរគោរពមូសត្រង់ដែលថាគាត់បានទទួលកិត្តិយសដ៏ឧត្តមដែលអនុញ្ញាតឲ្យគាត់អាចនិយាយជាមួយព្រះជាម្ចាស់នោះចំពោះសារុសនិងវីរៈបរោះផ្សេងៗទៀតដែលវាយបានឬបានកកើតរាជណាចក្រដ៏ឆ្នើមដ៏ច្រើននោះអ្នកទាំងនោះត្រូវទទួលការសរសើរស្ញប់ស្ញែងនិងសំសួរណាស់ហើយបើគេចង់ពិនិត្យឲ្យបានដិតដល់ទៅទៀតនៅអំពើនិងមធ្យោបាយជាពិសេសរបស់អ្នកទាំងនោះគេនឹងឃើញថាអ្នកទាំងនោះមិនបានប្រើធនធានអ្វីទេគឺអ្នកទាំងនោះយកឱកាសដែលហុចឲ្យដើម្បីច្នៃទៅជាសភាពការតម្រូវទៅតាមអ្វីដែលបរោះទាំងនោះចង់បានហើយបើសិនជាអត់មានឱកាសនោះទេចំណាអំណាចរបស់វីរៈបរោះទាំងនោះនឹងត្រូវបានខាត់បងទៅទេហើយបើគ្មានអំណាចទេនោះឱកាសដ៏ល្អនោះនឹងត្រូវជាឥតប្រយោជន៍អាសាឥតការ
ម្លោះហើយជាការចាំបាច់មូសត្រូវរកឲ្យឃើញបណ្ដាជនអ៊ីស្រាអែលប្រហែលជាមូសេបើនិយាយចឹងត្រូវរកឲ្យឃើញបណ្ដាជនអ៊ីស្រាអែលដែលជាទាសាទាសីនៅប្រទេសអេស៊ីបហើយដែលត្រូវបណ្ដាជនអេស៊ីបជិះជាន់រហូតដល់ពួកអ៊ីស្រាអែលនេះសុខចិត្តព្រមតាមបញ្ជារបស់ម៉ូសេឲ្យរត់ចេញពីទាសភាពនោះជាការចាំបាច់រ៉ូម៉ូលុសត្រូវពុំអាចឋិតនៅអាល់បាបានហើយត្រូវគេរកឃើញពីកំណើតដើម្បីឲ្យគាត់ទៅជាស្ដេចក្រុងរ៉ូមព្រមទាំងជាអ្នកកកើតប្រទេសជាតិនេះផងជាការចាំបាច់សារុបពេកត្រូវជួបពពួកពេកដែលមិនសប្បាយចិត្តជាមួយអាណាចក្ររបស់មីឌីសហើយពួកមីឌីសនេះមានភាពទន់ខ្សោយដោយសារមានភាពទន់ខ្សោយដោយសាររស់ក្នុងសន្តិភាពដ៏យូរអង្វែងឆេសុសនឹងពុំអាចបង្ហាញសមត្ថភាពរបស់ខ្លួនទេបើពួកអាថែនមិនបានបែកបាក់ចាត់ចែងដូច្នេះព្រឹត្តិការណ៍ទាំងនេះបានហុចឲ្យដល់វីរៈបរោះទាំងនោះនៅឱកាសដ៏ល្អសមត្ថភាពដ៏ចម្បងរបស់វីរៈបរោះទាំងនោះបានអនុញ្ញាតឲ្យគេអាចទាញយកឱកាសទាំងនោះសម្រាប់ជំរឿនកិត្យានុភាពប្រទេសគេនិងបង្កើនធនធានសម្រាប់ប្រទេសគេផងចំពោះអ្នកដែលប្រើសមត្ថភាពដូចវីរៈបរោះទាំងនោះដើម្បីបានការងារជាស្ដេចអ្នកទាំងនោះមានការលំបាកយកស្រុកទេគេបានជាចំណោះប៉ុន្តែបើបានហើយគេមិនមានការលំបាកថែទាំទុកនោះទេហើយការលំបាកទាំងប៉ុន្មានដែលតាក់ទងនឹងការយកស្រុកទេទាំងនោះជាដែនដីចំណោះគឺកើតឡើងពីហេតុថាគេត្រូវបញ្ចូលច្បាប់និងបទបញ្ជាថ្មីឲ្យអនុវត្តក្នុងគោលបំណងពង្រឹងរបបគេប៉ុណ្ណោះឯងគេត្រូវសង្កេតឃើញថាការអនុវត្តតាមបទបញ្ជាថ្មីតែងតែធ្វើឲ្យអ្នកដែលបានទាញប្រយោជន៍ពីរបបចាស់ឲ្យទៅជាសត្រូវហើយធ្វើឲ្យអ្នកដែលអាចទាញប្រយោជន៍ពីរបបថ្មីសម្ដែងការគាំទ្របន្តិចបន្តួចប៉ុណ្ណោះការសម្ដែងសេចក្តីការគាំទ្របន្តិចបន្តួចនេះបណ្ដាលមកពីសេចក្តីភ័យខ្លាចអ្នកថ្មីមានអំណាចធ្វើច្បាប់យកប្រយោជន៍ផ្ទាល់ខ្លួនហើយម្យ៉ាងទៀតមកពីសន្តានចិត្តគំនិតមនុស្សជាតិដែលមិនទុកចិត្តអ្វីថ្មីទេសម្រាប់ទម្រាំតែគេបានពិសោធន៍មើលឲ្យបានច្បាស់ជាមុនសិនដូច្នេះគឺថាក្នុងឱកាសទិទានប្រឆាំងនឹងអ្នកផ្លាស់ប្ដូរនីមួយនីមួយអ្នកផ្លាស់ប្ដូរមានសត្រូវដ៏ជួចចត់ជាមួយក្រុមដែលកាន់ជើងរបបចាស់តែបានទទួលសេចក្តីគាំទ្រមិននឹងណោពីអ្នកផ្សេងទៀតប៉ុណ្ណោះម្ល៉ោះហើយអ្នកដែលធ្វើការផ្លាស់ប្ដូរមានគ្រោះថ្នាក់ដ៏ធំបណ្ដាលពីជនពីរប្រភេទនេះដូច្នេះដើម្បីស្រាវជ្រាវឲ្យយល់ពីបញ្ហានេះគេមានការចាំបាច់ត្រូវតែពិនិត្យថាតើអ្នកផ្លាស់ប្ដូរនេះមានឯករាជ្យភាពទេឬមួយក៏ពឹងអ្នកដទៃប្រែថាដើម្បីអនុវត្តគម្រោងការអ្វីតើអ្នកផ្លាស់ប្ដូរនេះត្រូវចូលដៃជាមួយគេឬក៏អាចបញ្ចុះបញ្ចូលគេតាមខ្លួនបើអ្នកផ្លាស់ប្ដូរនោះអាចចូលជាមួយគេអ្នកនោះមុខតែទទួលផលអាក្រក់មិនខានហើយមិនអាចធ្វើអ្វីសម្រេចទេប៉ុន្តែបើអ្នកផ្លាស់ប្ដូរនោះអាចពឹងលើកម្លាំងខ្លួនឯងហើយអាចប្រើកម្លាំងនោះគេមិនសូវប្រាជ័យទេម្ល៉ោះហើយគឺអ្នកដឹកនាំទាំងអស់ណាដែលប្រដាប់អាវុធអាចលុកលុយដណ្ដើមដីទឹកដីបានហើយអ្នកដែលគ្មានអាវុធជួបតែបរាជ័យនេះ
ក្រៅពីអ្វីដែលបាននិយាយរួចហើយមារយាទរបស់ទ្រង់ផ្លាស់ប្ដូរពីម្នាក់ទៅម្នាក់មារយាទរបស់មនុស្សផ្លាស់ប្ដូរពីម្នាក់ទៅម្នាក់ស្រួលបញ្ចុះបញ្ចូលឲ្យជឿតែពិបាកឲ្យរសារទុកជំនឿនោះណាស់បើអញ្ចឹងហើយបើថាមនុស្សលែងមានជំនឿគឺជាការចាំបាច់ត្រូវតែបញ្ជាឲ្យធ្វើអ្វីដែលគេអាចបង្ខំដោយកម្លាំងឲ្យមនុស្សទាំងនោះមានជំនឿវិញម៉ូសេសេរុសឈើសុសនិងរ៉ូម៉ូលុសមិនអាចឲ្យមនុស្សមិនអាចឲ្យបណ្ដាមនុស្សគោរពតាមបញ្ជាគេបានយូរម្លឹងទេបើសិនជាគេគ្មានអាវុធនោះដូចក្នុងករណីហ្វាសេរូឡាម៉ូសារូណារូណាដែលបានត្រូវបរាជ័យយ៉ាងដំណំពេលដែលបណ្ដារាលែងមានជំនឿលើទ្រង់ហើយទ្រង់គ្មានអ្វីសម្រាប់តាក់ទាញអ្នកដែលបានទុកចិត្តទ្រង់ឲ្យមានជំនឿលើទ្រង់បានទេដូច្នេះវីរៈបុរសទាំងនោះមានការលំបាកនឹងធ្វើដំណើរទៅមុខណាស់គេត្រូវប្រឈមមុខចំពោះគ្រោះថ្នាក់ហើយត្រូវឈ្នះគ្រោះថ្នាក់គ្រប់យ៉ាងតាមសមត្ថភាពរបស់ខ្លួនប៉ុន្តែបើកាលណាគេបានឈ្នះអស់គ្រោះថ្នាក់គេចាប់ផ្ដើមទទួលការគោរពកោតខ្លាចពីបណ្ដាជនហើយកាលបើកំតិចពួកដែលចង់ប្រឆាំងរួចហើយគេនឹងទៅជាខ្លាំងពូកែហើយអស់គ្រោះថ្នាក់ព្រមទាំងមានកិត្តិយសនិងសេចក្តីសប្បាយរីករាយផងខ្ញុំប្រកាសរណាសូមបន្ថែមឧទាហរណ៍ដ៏តូចមួយទៀតដែលអាចជាកញ្ចក់ឆ្លុះចំពោះព្រឹត្តិការណ៍ប្រហាក់ប្រហែលគ្នាដទៃទៀតអំពីហ៊ីយេរ៉ូនៃសិរាគូសដែលជាបុគ្គលធម្មតាដែលបានទៅជាសម្ដេចនៃសិរាគូសនៃសិរាគូសដោយគ្មានជំនួយអ្វីដែលបណ្ដាលមកពីធនធានឲ្យហួសពីឱកាសល្អនោះឡើយជនជាតិសិរាគូសដែលត្រូវគេជិះជាន់បានជ្រើសរើសគាត់ជាមេរួចហើយហ៊ីយេរ៉ូនេះក៏ងើបឡើងធ្វើជាសម្ដេចបានដោយសមត្ថភាពខ្លួនឯងកាលគាត់នៅជាមនុស្សធម្មតាគាត់មានគុណសម្បត្តិដែលគាត់មានគុណសម្បត្តិដែលដូចជាទេវតាចារទុកហើយជាស្រេចគាត់គ្មានខ្វះអ្វីទៀតទេក្រៅពីរាជនាចក្រសម្រាប់គ្រប់គ្រងប៉ុណ្ណោះគាត់លុបពួកកងប្រដាប់អាវុធចាស់ចោលតែងតាំងកងប្រដាប់អាវុធថ្មីបំភ្លេចមិត្តភ័ក្ដិចាស់ហើយរកមិត្តភ័ក្ដិដទៃថ្មីម្ល៉េះហើយគាត់មានមិត្តភ័ក្ដិនិងទាហានសុទ្ធសឹងតែជាមនុស្សគាត់រើសទាំងអស់ដូច្នេះហើយគាត់អាចស្ថិតនៅបានមានសន្តិសុខមិនមែនតែគាត់មានការលំបាកឡើងដល់ឋានន្តរៈនេះសៈនេះតែគាត់គ្មានការលំបាកថែរសាបុណ្យសៈនេះទុកឡើយថ្ងៃនេះសូមបញ្ចប់តែប៉ុណ្្នឹងសិនហើយក៏សូមធ្វើការកត់សម្គាល់ក្នុងសៀវភៅបកប្រែបរទេសអំអានអានអានឹងទៅបានមើលឃើញចំណុចមួយទៀតអានេះនិយាយនេះណាជូនយោបល់ទេណាមិនមែនទីទៀតគាត់ជូនយោបល់បងប្អូនដែលបកប្រែសិភៅបរទេសអឺសសេរឈ្មោះជាភាសាខ្មែរចុះក៏ប៉ុន្តែត្រូវដាក់អក្សរបារាំងឬអក្សរអង់គ្លេសនឹងឯងនៅនឹងផងពីព្រោះដល់ពេលអំអាននេះទៅទើបដឹងថាអូពេលដែលអានឈ្មោះជាអក្សរខ្មែរពីព្រោះ
ដើម្បីយើងយកអក្សរខ្មែរយើងអមបានជម្រាបហើយថាអក្សរខ្មែរយើងពិសេសណាអក្សរខ្មែរយើងចង់ធ្វើសំឡេងអីក៏បានដែរនេះជាអក្សរពិសេសអត់ដោយបារាំងអត់ដោយអង់គ្លេសទេអត់ដោយចិនទេអក្សរខ្មែរយើងសរសេរជាសំឡេងអីក៏បានដែរនេះជាការពិតបងប្អូនណាអឺក៏ប៉ុន្តែដល់តែពេលអានទៅយើងដោយសារតែសរសេរខំប្រឹងយើងត្រូវសរសេរឲ្យទៅតាមសំឡេងបែបបារាំងបែបអង់គ្លេសឬបែបស្ប៉េញអីចឹងអក្សរហ្នឹងមិនមែនធម្មតាដល់មិនមែនធម្មតាបើយើងអានសៀវភៅហ្នឹងយើងអានហើយយើងត្រឹងសិនអត់អីទេក៏ប៉ុន្តែផលប្រយោជន៍ដែលយើងវាយអក្សរអង់គ្លេសឬអក្សរបារាំងណែថែមទៀតនៅឈ្មោះនឹងឈ្មោះប្រទេសឬក៏ឈ្មោះបុគ្គលនឹងដែលពិបាកបំផុតនឹងពីរនឹងឯងបើសិនជានៅមានអក្សរអង់គ្លេសនិងអក្សរបារាំងទៅអ្នកអានវាលឿនអ្នកអានវាលឿនវាយល់ហើយស្គាល់នៅឈ្មោះនឹងនៅភូមិសាស្ត្រហើយឈ្មោះនឹងនៅប្រវត្តិសាស្ត្រវាឆាប់ចូលវាឆាប់ចូលទៅក្នុងខួរក្បាលរបស់អ្នកអានណាដោយអ៊ំអញ្ចឹងបើអ៊ំអានហើយណែឈ្មោះនឹងអ៊ំអានជាអក្សរអង់គ្លេសឃើញអក្សរអង់គ្លេសព្រះអ៊ំស្គាល់ឈ្មោះនឹងថាវីរៈបរិហនឹងស្អីអញ្ចឹងទៅអ៊ំដឹងសាច់រឿងនឹងវាកាន់តែជ្រួតជ្រាបទៅអានតទៅទៀតទៅវារត់ទៅទលំទលាយក៏ប៉ុន្តែដល់អានជាភាសាខ្មែរសុទ្ធសាធនៅឈ្មោះនឹងវាបែកហើយវាអារម្មណ៍របស់យើងអានសតិរបស់យើងនឹងវាបែកចេញពីសាច់រឿងនឹងបែកចេញពីសាច់រឿងនឹងទៅដល់ចឹងទៅអានទៅបានផ្គុំអាសាច់រឿងនឹងមកវិញអានឹងនិយាយពីខួរក្បាលរបស់មនុស្សនឹងវាធ្វើការអញ្ចឹងណាដោយហេតុនេះអ៊ំជុនយោបល់ដល់វីរៈដល់ណែដល់ណែបញ្ញវន្តក្មេងៗថ្មីៗនឹងឯងមានឱកាសគាត់អានសៀវភៅអង់គ្លេសខ្លះឬក៏សៀវភៅបារាំងដែលគាត់ចូលចិត្តហើយគាត់ខំប្រឹងយកទៅប្រែជាភាសាខ្មែរដើម្បីឲ្យបងប្អូនខ្មែរបានអានដែរនឹងធ្វើអញ្ចឹងទៅនឹងចំណេញធ្វើអញ្ចឹងទៅនឹងចំណេញអានេះអ៊ំជូនយោបល់អញ្ចឹងឯណាហើយអ៊ំជូនយោបល់ទៀតថាសៀវភៅអញ្ចឹងអានជាសំឡេងហើយយើងស្ដាប់ជាសំឡេងក្នុងរ៉ាឌីយ៉ូណាបានផលតិចណាស់អ៊ំយើនិយាយទៀតបានផលតិចណាស់លើកលែងតែអ៊ំអានហើយអ៊ំធ្វើការវិភាគវិចារណាហូចយើងធ្វើអញ្ចឹងអត់ត្រឹមត្រូវយើងធ្វើអញ្ចឹងអត់ត្រឹមត្រូវទេសភៅគេសរសេរគេមានរសជាតិរបស់គេប្រសើរណាស់ហើយប៉ុន្តែបើសភៅនេះយកទៅអង្គុយជាមួយគ្នាជាក្រុមអង្គុយជាមួយគ្នាជាក្រុមឬក៏គេយកអាសិភៅនឹងយកទៅសិក្សានៅក្នុងណែនៅសាលាគេយកអានឹងមួយយកមកនិយាយពីវគ្គនេះហើយគេសិក្សាអានឹងគឺបានផលសម្បើមបានផលសម្បើមមែនតើពីព្រោះកាលណាគេសិក្សាដល់គេបញ្យលអំពីហេតុការកាលនោះហើយគេបញ្យលអំពីកលឹះនៃពាក្យខ្លះនឹងឯទៀតទៅវារិតតែធ្វើឲ្យអ្នកនឹងឯងយល់រិតតែឃើញនៅផលប្រយោជន៍នៃសិភៅនេះកាន់តែទលំទលាយធំធេងខ្លាំងឡើងតាមទៀតបាទនេះជានីតិកបិតមតិខ្មាំងសូមបញ្ចប់តែប៉ុណ្ណេះសិនវគ្គនេះហើយយើងអាទិត្យក្រោយចូលមួយវគ្គទៀតគឺអាទិត្យក្រោយចាប់ដើមវគ្គទី7បាទសូមឲ្យសុខហើយសប្បាយផង